បាទជំរាបសួរក៏ដូចជាសួស្តីទៅដល់ពុកម៉ែបងប្អូនទាំងគ្នាដែលស្រឡាញ់ក្នុងការចិញ្ចឹមមាន់។ បាទក្នុងវីដេអូនេះខ្ញុំមកបង្ហាញបងប្អូនអំពីសកម្មភាពខ្លះៗដែលខ្ញុំបានធ្វើការកែប្រែនៅទ្រនំមាន់ដេកបងប្អូន ដោយសារតែទ្រនំមាន់ចាស់ហ្នឹងវាខ្ញុំសង្កេតឃើញថាមាន់វាពិបាកក្នុងការឡើងដេក ដោយសារតែអឺបងប្អូនដឹងស្រាប់ហើយ នៅក្នុងទ្រុងមាន់របស់ខ្ញុំមានមាន់តូចមាន់ធំលីគ្នា។ អញ្ចឹងនៅពេលដែលមាន់ធំធំវាឡើងមុន អញ្ចឹងអាតូចតូចវាហ៊ានឡើងតាមក្រោយ អញ្ចឹងអឺមាន់គឺវាអត់បានឡើងដេកទាំងអស់អញ្ចឹងណា។ ហើយខ្ញុំគិតថាការធ្វើដូចអ្វីដែលខ្ញុំបានធ្វើនៅរបៀបមុនហ្នឹង គឺមាន់វាពិបាកឡើងដេកហើយ អឺចឹងក៏ខ្ញុំបានធ្វើការកែប្រែនៅអឺទៅនៅតំណមាន់ថ្មី ដើម្បីឲ្យវាមានភាពងាយស្រួលនៅក្នុងការមាន់ឡើងដេក។ ហើយថ្ងៃនេះដែរក៏ខ្ញុំបានថតបង្ហាញជាសកម្មភាពខ្លះៗចែកជូនទៅដល់បងប្អូនទាំងគ្នា ហើយនឹងបង្ហាញទៅដល់ពុកម៉ែបងប្អូនទាំងគ្នានៅគម្រោងរបស់ខ្ញុំថ្មីថ្មីបន្តទៀត ដែលខ្ញុំនឹងធ្វើការកែលម្អទ្រុងមាន់របស់ខ្ញុំ។ ហើយអឺដូចបងប្អូនឃើញនៅសកម្មភាពរបស់ខ្ញុំអញ្ចឹង គឺខ្ញុំបានរើនៅទៅនៅត្រនំមាន់ចាស់ចាស់នេះចោល ហើយក៏បានយកឈើចាស់ចាស់ដែលសេះសល់ពីការធ្វើអ្វីផ្សេងផ្សេងហ្នឹង គឺឈើចាស់ចាស់ទេបងប្អូន។ ហើយគឺខ្ញុំកំពុងតែដកដែកគោលដែលឈើចាស់ចាស់ហ្នឹងវាមានជាប់នៅដែកគោលហ្នឹងណា ចឹងខ្ញុំធ្វើការដកដែកគោលចាស់ចាស់ចេញអស់ហើយ ទើបធ្វើការរៀបចំនៅដំធ្វើទំនំមន់ថ្មី។ ចឹងបងប្អូនឃើញសកម្មភាពនេះវាអាចថារឿងឆ្កងដែរ ដោយសារតែរឿងឆ្កងឆ្កងអញ្ចឹងបងប្អូន ដោយសារតែខ្ញុំមិនមែនជាអ្នកជំនាញស្អីទេ ហើយក៏ការធ្វើសំណង់ធ្វើផ្ទះធ្វើសម្បែងអីហ្នឹងគឺខ្ញុំអត់ដែលទេបងប្អូន។ អញ្ចឹងមើលសកម្មភាពរបស់ខ្ញុំគឺរឿងឆ្កងបន្តិច ហើយក៏ចំក៏សូមអធិស្ឋានទៅដល់បងប្អូនអរគ្នាដែរ តែគឺការធ្វើរបស់ខ្ញុំគឺវាមានគឺព្រឹត្តព្រៀងមែនទេបងប្អូន ប៉ុន្តែក្រុមសកម្មភាពដែលខ្ញុំធ្វើនេះគឺរឿងឆ្កង ដោយសារតែខ្ញុំអត់សូវដែលធ្វើសកម្មភាពចឹងចឹងបងប្អូន។ ហើយដោយសារតែចិត្តស្រឡាញ់ក្នុងការចិញ្ចឹមមាន់ហ្នឹង គឺព្យាយាមធ្វើបងប្អូន តែគឺព្រឹត្តព្រៀងមែនទែនអ្វីដែលខ្ញុំធ្វើ។ ដោយបងប្អូនឃើញត្រង់មាន់របស់ខ្ញុំហ្នឹង គឺខ្ញុំធ្វើដោយដៃខ្លួនឯងសុទ្ធ100%អញ្ចឹង អត់មានអ្នកជួយទេ គឺធ្វើតែម្នាក់ឯងសុទ្ធហើយ។ ហើយក្នុងការធ្វើអ្វីមួយមួយនេះគឺខ្ញុំព្រឹត្តព្រៀងមែនទែន ហើយគឺខ្ញុំធ្វើការព្រឹត្តព្រៀងណាស់បងប្អូន។ ហើយតែក្រំសកម្មភាពដែលខ្ញុំធ្វើ យើងមើលទៅគ្រាន់ក៏ខ្ញុំមើលទៅក៏ឃើញតែឆ្កងដែរ ប៉ុន្តែគឺអ្វីៗដែលខ្ញុំធ្វើហ្នឹងគឺខ្ញុំធ្វើការព្រឹត្តព្រៀង ដោយការសកម្មភាពអាឈើឬកាប់ឈើអីចឹង គឺដូចបងប្អូនឃើញអញ្ចឹង គឺខ្ញុំមិនមែនជាអ្នកជំនាញ ហើយក៏មិនដែលធ្វើនៅសំណង់ឬក៏ធ្វើអីទេបងប្អូន ការងាររបស់ខ្ញុំផ្សេងអញ្ចឹងបងប្អូន។ អញ្ចឹងនៅពេលដែលខ្ញុំធ្វើទៅគឺមានការឆ្កងបន្តិច ក៏សូមអធិស្ឋានទៅដល់បងប្អូនទាំងគ្នា ហើយគ្រាន់តែចង់បង្ហាញទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាពីសកម្មភាពខ្លះខ្លះអញ្ចឹងណាបងប្អូន ដោយសារតែមួយរយៈក្រោយនេះក៏អត់បានចេញជាវីដេអូអីច្រើន ដោយសារតែអឺដោយបងប្អូនដឹងស្រាប់អញ្ចឹង មួយរយៈមុនខ្ញុំជួបបញ្ហាមាន់វាឈឺអញ្ចឹងបងប្អូន ហើយក៏សល់មាន់បាទខ្ទង់20ក្បាលជាង តែខ្ញុំបានលក់ចេញហើយបងប្អូន ដោយសារតែខ្ញុំមានគម្រោងធ្វើការកែលម្អទ្រុង ដោយសារតែខ្ញុំសង្កេតឃើញថាអឺទ្រុងមាន់របស់ខ្ញុំវានៅមានចន្លោះខ្វះខាតអញ្ចឹងបងប្អូន។ ខ្ញុំនឹងធ្វើការកែលម្អទ្រុងរបស់ខ្ញុំរួចរាល់ហើយ ខ្ញុំនឹងដាក់មេបាពូជថ្មីចូល ហើយប្រសិនបើខ្ញុំមាននៅបច្ចេកទេសថ្មីថ្មីល្អល្អ ខ្ញុំនឹងចែករំលែកទៅដល់ពុកម៉ែបងប្អូនទាំងគ្នាជាបន្តទៀតអញ្ចឹងណា។ ហើយហ្នឹងហើយ ដោយបងប្អូនឃើញអញ្ចឹង ខ្ញុំបានដំមេវាជាប្រភេទតេដូចកម្មចដាអញ្ចឹងបងប្អូន។ ហើយខ្ញុំធ្វើបែបនេះក៏ខ្ញុំបានមើលឃើញការធ្វើរបស់គេដែរដែលឃើញគេជនជាតិថៃដែលគេបង្ហោះនៅក្នុងបណ្ដាញសង្គមអញ្ចឹងគេខ្ញុំឃើញគេធ្វើទៅនៅបែបហ្នឹងក៏តំណងក៏ខ្ញុំសាកធ្វើបែបហ្នឹងម្ដងដោយសារតែទៅនៅទំនំមាន់ដេកចាស់ហ្នឹងគឺខ្ញុំសង្កេតឃើញថាមាន់វាពិបាកឡើងដេកពេកហើយខ្ញុំសង្កេតឃើញថានៅពេលដែលយប់ឡើងវាមាន់ឡើងដេកបានតិចអញ្ចឹងបងប្អូនភាគច្រើនគឺវានៅខាងក្រោមហើយនឹងវានៅតាមកម្មចដាដែលខ្ញុំដាក់ឲ្យវាឡើងនោះវាដេកតាមកម្មចដាហ្នឹងឯងវាអត់បានឡើងដល់លើទេអញ្ចឹងវាមានបញ្ហាមាន់វាបាត់បានដេកបានគ្រប់គ្រាន់អញ្ចឹងបងប្អូនអញ្ចឹងគឺខ្ញុំសម្រេចចិត្តថាធ្វើការកែប្រែទំនំមាន់របស់ខ្ញុំជារបៀបទេធ្វើទេដូចកម្មចដាចេះម្ដងហើយកម្ពស់នៅកម្មចុងក្រោយដែលទៀបជាងគេហ្នឹងប្រហែលជាកន្លះម៉ែត្របងប្អូនអញ្ចឹងខ្ញុំគិតថាកន្លះម៉ែត្រហ្នឹងមាន់ដែលយើងដាក់ពីត្រង់មកមាន់ប្រហែលជាអាយុ1ខែកន្លះទៅ2ខែហ្នឹងវាអាចលោតឡើងរួចបងប្អូនអញ្ចឹងនៅពេលដែលវាលោតឡើងកម្មទី1បានគឺវានឹងលោតឡើងទៅកម្មបន្តទៀតនៅកន្លែងណាដែលវាគិតថាសុវត្ថិភាពកន្លែងវាដេកអញ្ចឹងខ្ញុំក៏បានសម្រេចចិត្តថាធ្វើការកែប្រែនៅត្រង់មាន់ទៅនៅមាន់ធ្នើឲ្យវាដេកហ្នឹងរបៀបនេះវិញហើយលទ្ធផលមិននៅពេលដែលខ្ញុំដាក់មាន់ថ្មីគឺខ្ញុំនឹង update ជូនបងប្អូនអរគ្នាហើយនៅថ្ងៃនេះដែរខ្ញុំចង់បង្ហាញទៅដល់ពុកម៉ែបងប្អូនថាខ្ញុំនឹងមានគម្រោងកែប្រែត្រង់មាន់របស់ខ្ញុំបន្តិចបន្តួចទៀតហើយចំណុចទី1នោះគឺខ្ញុំនឹងធ្វើការរៀបឥដ្ឋជុំវិញបងប្អូនខ្ញុំនឹងធ្វើការរៀបឥដ្ឋជុំវិញបាតទ្រុងហ្នឹងដើម្បីដាក់អង្កាមឬក៏ស្ថានភាពជាក់ស្ដែងមិនទៀតគឺខ្ញុំអាចថាចាក់សាបនៅខាងក្រោមបាតទ្រុងហ្នឹងដែរបងប្អូនអញ្ចឹងតែសម្រាប់ចិត្តខ្ញុំចង់រៀបឥដ្ឋជុំវិញសិនហើយដើម្បីដាក់អង្កាមនៅលើដីផ្ទាល់សិនដើម្បីពិសោធន៍ឬក៏ចង់ដឹងថាវាល្អមិនគឺខ្ញុំនឹងធ្វើការកែប្រែដើម្បីលើកក្រោយទៀតអាចថានឹងចាក់សាបអញ្ចឹងបងអញ្ចឹងតាមទិដ្ឋភាពជាក់ស្ដែងស្ថានភាពជាក់ស្ដែងអញ្ចឹងខ្ញុំអាចថាចាក់សាបឬក៏ឬឥដ្ឋជុំវិញហើយខ្ញុំនឹងធ្វើការបិទជញ្ជាំងបងប្អូនខ្ញុំនឹងធ្វើការបិទជញ្ជាំងត្រង់នឹងបន្ថែមទៀតឲ្យវាមានភាពកក់ក្ដៅនៅពេលយប់ប៉ុន្តែជញ្ជាំងដែលខ្ញុំបិទហ្នឹងគឺខ្ញុំធ្វើជញ្ជាំងអាចជាជញ្ជាំងនៅពេលថ្ងៃឡើងខ្ញុំបើកហើយយប់ឡើងខ្ញុំបានខ្ញុំបិទអញ្ចឹងបងប្អូនហើយខ្ញុំនឹងធ្វើការកែប្រែត្រង់មាន់របស់ខ្ញុំឲ្យបានល្អប្រសើរហើយបានខ្ញុំនឹងដាក់ពូជមាន់ថ្មីចូលហើយនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញនេះដែលបងប្អូនបានឃើញអញ្ចឹងអាដើមឆាយាដែលខ្ញុំបានដាំដែលខ្ញុំបានចេញជាវីដេអូមុនគឺខ្ញុំនឹងដាំដើមឆាយានេះនៅតាមរបងដើម្បីជាម្លប់ឲ្យមាន់ផងហើយនឹងជាបង្គោលរបងនៅពេលដែលដើមនឹងធំទៅគឺយកដើមនឹងជាបង្គោលរបងតែម្ដងហើយនឹងអាចបន្ថែមជាម្លប់ហើយក៏បង្កើននៅដើមនឹងច្រើនដើម្បីជាបន្លែសម្រាប់មាន់ផងដែរហើយដូចខ្ញុំបានរៀបរាប់ខាងលើអញ្ចឹងខ្ញុំនឹងធ្វើការ update ត្រង់មាន់របស់ខ្ញុំដោយការរៀបឥដ្ឋជុំវិញឬក៏ចាក់សាបហើយនឹងធ្វើការធ្វើជញ្ជាំងបិទបាំងឲ្យវាមានសភាពកក់ក្ដៅឬក៏ចិត្តជាងហ្នឹងនៅពេលយប់អញ្ចឹងខ្ញុំអាចថាជញ្ជាំងដែលខ្ញុំធ្វើថ្មីហ្នឹងខ្ញុំអាចថាអាចបើកវានៅពេលថ្ងៃដើម្បីឲ្យមានពន្លឺគ្រប់គ្រាន់ចេញចូលហើយនៅពេលយប់ខ្ញុំអាចធ្វើការបិទបាំងវាបានហើយនឹងធ្វើការក្រាលអង្កាមនៅបាតទ្រុងហ្នឹងបងប្អូនអរគ្នាក្នុងវីដេអូនេះដែរគឺខ្ញុំមកបង្ហាញត្រួសនៅអ្វីដែលខ្ញុំគិតឃើញថ្មីឬក៏គម្រោងខ្ញុំថ្មីបន្តទៀតពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបងប្អូន។